រឿងចវាយទៅរូបស្រស់ប៉ះអង្គរៈចិត្តដែរហេខ្ញុំតែងតែគិតថាមានមនុស្សអាចមើលថែក្រុមហ៊ុនហុងឌីងគ្រប់បានណាមើលអ្វីដែលពួកយើងមាននៅថ្ងៃនេះទៅចុះណានេះលោកខ្លាចស្លាប់មែនទេខ្ញុំខ្លាចឯងមួយជីវិតរបស់ខ្ញុំអ្វីដែលខ្ញុំចង់បានខ្ញុំត្រូវតែយកឲ្យបានខ្ញុំរស់មួយថ្ងៃគឺខ្ញុំគិតមួយថ្ងៃចុះហេតុអីឲ្យខ្ញុំរកណាជាមួយលោកអញ្ចឹងអើបើខ្ញុំតែម្នាក់រឿងអីដែលខ្ញុំត្រូវខ្លាចខ្ញុំចង់ការពារកូនស្រីរបស់ខ្ញុំចុកក្មួយរបស់លោកវិញអាចធ្វើបានទេអូក្មួយខ្ញុំខ្ញុំឲ្យគេទៅធ្វើខាត់នៅកូរ៉េខាងត្បូងហើយបើគ្រាន់តែការពារស្រីម្នាក់គេធ្វើមិនបានខ្ញុំលក់មុខជាមិនខានទេអញ្ចឹងគេត្រូវការពារកូនស្រីខ្ញុំ24ម៉ោងខ្ញុំមានគំនិតមួយឲ្យគេការពារតង់តង់24ម៉ោងក្នុងមួយអាទិត្យគឺបែបនេះហើយអះឡោះណាហ៊ុយលេនីតើ
ខ្ញុំដឹងថាលពូហើយល្បែកពូចាស់កំរិលណាស់ខ្ញុំដឹងល្បែកនេះច្រើនឆ្នាំមកហើយអាយគួរតែមានចិត្តធ្ងន់បន្តិចទៅគ្មានរឿងចង្រៃកើតឡើងដល់ពេលត្រូវធ្វើកិច្ចការធំហើយប៉ុន្តែខ្ញុំចង់គ្មានពេលឲ្យឯងបង្ហើយទេឯងទំនេរមកមួយឆ្នាំមកហើយនៅមិនអស់ចិត្តទៀតហើយបើសិនជាអាចខ្ញុំចង់សម្រាប់មួយជីវិតតែម្ដងហើយឯងឈប់សម្បសម្បាយទៀតទៅឯងត្រូវតែធ្វើការពូរកការងារល្អឲ្យឯងរួចហើយការងារនេះនឹងឲ្យជីវិតឯងល្អប្រសើរជាមិនខានឆេះពូនិយាយអញ្ចឹងតែរហូតហ្នឹងហេតែលើកនេះពូនិយាយមែនទេឯងត្រូវរកឱកាសនេះឲ្យបានល្អដឹងទេបានប្រាប់ខ្ញុំមកត្រូវការពីអ្នកណាលើកនេះការងារនេះមិនគ្រាន់តែការពៀភ្ញៀវទេតែឯងក៏ត្រូវរៀបការជាមួយនឹងភ្ញៀវដែលឯងត្រូវការពៀនោះដែរហាថាម៉េចមិនហើយឯងស្ដាប់មិនខុសទេឯងត្រូវរៀបការជាមួយនាងពូមិនត្រឹមតែចាស់ទេហើយគិតច្រើនទៀតខ្ញុំមិនចង់រៀបការនឹងអ្នកណាទេហេនេះមកពីឯងមិនដែររៀបការនឹងហើយត្រូវតែរៀបការពូចង់បង្ខំខ្ញុំមែនទេប៉ុន្តែរឿងខ្លះមិនមែនពូជាអ្នកសម្រេចចិត្តខ្ញុំទេយ៉ាងណាមិនមែនពូជាអ្នកសម្រេចឡើយពូដឹងថាឯងបដិសេធក៏ប៉ុន្តែបើសិនជាឯងបដិសេធគឺពូមានលក្ខណ្ឌមួយស្ដាយចាស់របស់ពូយកទៅប្រាជាមួយអ្នកផ្សេងទៅពូឆាប់ប្រាប់មកលក្ខណ្ឌអីបើសិនជាឯងព្រមព្រៀងការជាមួយខ្ញុំនៅនេះការផ្ខាររបស់ឯងនឹងទលបាររបស់ឯងនៅកូរ៉េខាងត្បូងនឹងបេសកកម្មទាំងអស់នោះណាពួកយើងនឹងត្រូវលុបចោលនេះជាលើកចុងក្រោយហើយដែលត្រូវគិតមើលឯងមិនចង់រកការពិតនឹងការស្រាវរបស់ប៉ាឯងទេមែនទេត្រូវចាំឲ្យដល់ពុះប្រាប់ឯងណាដូច្នេះហើយគឺឯងត្រូវតែរៀបការពូចង់និយាយស្អីហ្នឹងខ្ញុំរៀបការជាមួយភ្ញៀវមានអ្វីកាត់ឡើងណាសម្រាប់ប៉ាខ្ញុំស្ងប់ចិត្តសិនទៅឯងត្រូវព្យាយាមរកការពិតខ្លួនឯងពូប្រាប់ឯងតាមត្រង់ថាបេសកកម្មនេះវាសំខាន់ខ្លាំងណាស់ហើយខ្ញុំនៅតែមិនដឹងដដែលតាមមែនទេពូមិនត្រូវកុហកខ្ញុំទៀតទេពូមិនកុហកទេវាជាការពិតឯងរកមើលខ្លួនឯងផងទៅឯងអាចទៅណាក៏បានតែបាយបរាជ័យនោះណាឯងត្រូវតែទទួលខុសត្រូវខ្ញុំត្រូវរៀបការនៅណានាងឈ្មោះថាយុនស៊ឺតុងយុនស៊ឺតុងឯងស្គាល់នាងច្បាស់តាំងពីតូចមកតែខ្ញុំមករកការពិតប្រកាសសាររបស់ប៉ាខ្ញុំឃើញអ្នកណាក៏រៀបការជាមួយដែរប៉ាខ្ញុំស្អាតដែរទេ
ស្អាតណាស់អញ្ចឹងខ្ញុំទៅធ្វើការហើយអេតងតងអ่ะប៉ាអញ្ចឹងម៉េចចាំប៉ាជូនកូនទៅព្រះអើយប៉ាខ្ញុំទៅធ្វើការតើប៉ាចង់ជូនខ្ញុំទៅធ្វើការទៀតមែនទេប៉ាបារម្ភពីខ្ញុំខ្លាំងណាស់ហេគុំស្រីរបស់ប៉ាជាស៊ីអូយន់ឲ្យស្អាតស្អាតរឿងអីមិនឲ្យប៉ាបារម្ភបើទៅប៉ានិយាយចាស់ខ្ញុំអៀនខ្លាំងណាស់ប៉ាបានអានកសែតកាលពីព្រឹកមិញប៉ាចង់ជូនកូនទៅធ្វើការងារដូចជាកូនធ្វើនៅបន្ទប់មកអាសួស្តីនាយកយន់ឯងនេះចូលណាលោកសុងលោកសុងឈឺនៅមន្ទីរពេទ្យចឹងបានជាខ្ញុំជូនអ្នកនាងយន់ពីរបីថ្ងៃហើយខ្ញុំឈ្មោះសាវយោមិនក៏គេទៅភ្លាមៗបែបនេះតើគេឈឺអីធ្ងន់ធ្ងរដែរទេអូមិនធ្ងន់ធ្ងរទេគ្រាន់តែប្រសាយប្រសាយបើគេប្រសាយគេអាចរកថ្នាំលេបបានគេមិនដែលបែបនឹងពីមុនមកទេអាយ៉ានេះជាថ្ងៃដំបូងដែលកូនចូលធ្វើការញ៉ាំទៅធ្វើការទៅសុំជើញរឿងដែលខ្ញុំប្រាប់ឲ្យធ្វើតើប្រយ័ត្នមិនទៅហើយគ្រប់យ៉ាងគេល្អខ្ញុំប្រាប់នាងពីលោកតកែហើយល្អលោកតកែអង្គុយរង់ចាំដំណឹងល្អទៅល្អណែងាយដបងរបស់នាងនាយកក៏មកយឺតទៅហើយបាទល្អល្អទុកចិត្តឲ្យខ្ញុំធ្វើជានាយកដល់ខ្ញុំគ្មានបទពិសោធន៍អញ្ចឹងឯងប៉ាកូនជាកូនស្រីរបស់ប៉ាអ្វីដែលប៉ាបារម្ភគឺកូនស្រីរបស់យន់ទីងប៉ុន្តែខ្ញុំនៅតែមានអារម្មណ៍មិនល្អខ្ញុំខ្លាចតែខ្ញុំធ្វើខុសថ្ងៃក្រោយបើខ្ញុំទទួលខុសត្រូវមនុស្សជាច្រើននៅក្នុងក្រុមហ៊ុនវាជារឿងធម្មតាទេព្រោះកូនទៅធ្វើការថ្ងៃដំបូងយូរៗទៅគ្រប់យ៉ាងនៅប្រសាឡើងវិញហើយកូនក៏មានអារម្មណ៍ធម្មតាហើយអេតកងឡានណាលោកច្រឡំផ្លូវទៅដឹងហើយខ្ញុំចាំថាផ្លូវដែលលោកបើកនេះណាតម្រាំតែត្រឡប់ក្រុមហ៊ុនវាយូរខ្លាំងណាស់មែនហើយខ្ញុំគិតថាគេបើកច្រឡំផ្លូវហើយតកងឡានណាហេតុអីកុំឆ្លើយនឹងខ្ញុំមិនលើកខ្ញុំសួរទេហើយធ្វើឡានភ្លាមចាំណាមិនត្រូវចេញពីឡានទេប៉ាតើប៉ាចង់ធ្វើអីប៉ាកុំចេញពីឡានត្រូវចាំណាកុំចេញពីឡានឲ្យសោះប៉ាប៉ាប៉ាអូប៉ាប៉ាHmm.
ប៉ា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 មិនអីទេប៉ាណែឯណាអនុញ្ញាតឲ្យពួកឯងធ្វើបាបប្រពន្ធនឹងប៉ាគ្មានរបស់យើងណាជប់គ្នាជុំមកហើយពូយ៉ន់អឺប៉ាប៉ាមិនអីទេតងតងមើលទៅអ្នកណាគេហ្នឹងតាន់ហ្វីត្រូវចាំផងទៅខ្ញុំជាប្តីរបស់នាងលោកឈួតមែនទេខ្ញុំជួយជីវិតនាងហើយនាងសង្កត់ខ្ញុំវិញបែបនេះមែនទេមិនសក់នាងចុះពេលរៀបការរួចខ្ញុំឲ្យនាងលាបពណ៌ខ្មៅវិញរៀបការអីលោកឈួតមែនទេហើយមែនហើយខ្ញុំឈួតខ្ញុំមិនចង់ជឿទេថាខ្ញុំព្រមសន្យាថារៀបការជាមួយនាងអ្នកណាចង់រៀបការជាមួយលោកតាប៉ាទៅមន្ទីរពេទ្យទៅកំស្គាល់ដែរប៉ាក៏ភ្ញាក់ផ្អើលណាស់ដែរតុងតុងអើប៉ាមានរឿងចង់និយាយជាមួយកូនកូនត្រូវតែមានមនុស្សនៅក្បែរកូនម្នាក់នោះគឺតាន់ហ្វី
ខ្លួនមិនអាចបដិសេធមករៀបការជាមួយគេទេប៉ាប៉ាចង់ឲ្យខ្ញុំរៀបការតាមែនទេត្រូវហើយប៉ាប៉ាលេងសើចជាមួយខ្ញុំមែនទេប៉ាមិនលេងសើចជាមួយកូនទេតងតងអើប៉ាសម្រាប់ចិត្តបែបនេះព្រោះតែកូនដូច្នេះកូនត្រូវតែត្រៀមចង់ខ្លួនរៀបការទៅប៉ាប៉ាគាត់ទៅទុកពេលឲ្យខ្ញុំសម្រាប់ចិត្តសិនប៉ាមិនគួរសម្រាប់ចិត្តចំនួនខ្ញុំចឹកទេប៉ាដឹងពីចម្លើយកូនច្បាស់ណាស់ប៉ុន្តែប៉ាមិនអាចមើលថែកូនបានយូរទៀតទេការរៀបការនេះមិនមែនតែជីវិតកូនម្នាក់ទេតែជាជីវិតក្រុមហ៊ុនទាំងមូលហើយក៏ជាវាសនារបស់គ្រួសារយន្តដែរប៉ាខ្ញុំជាកូនស្រីប៉ាការរៀបការគឺជារឿងធំក្នុងជីវិតប៉ាមិនគួរសម្រាប់ចិត្តចំនួនខ្ញុំនោះទេគឺដោយសារតែព្រោះតែរឿងនេះហើយបាទខ្ញុំមិនព្រមពីយ៉ាងម៉េចអញ្ចឹងឯងលោកជាកូនស្រីប៉ាទៀតហើយប៉ាហេតុអីក៏ប៉ាសួស្តីលោកអគ្គនាយកយន្តពួកយើងពិនិត្យរាងកាយរបស់លោករួចហើយលោកត្រូវតែសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យនេះមួយរយៈសិនសម្រាប់មួយរយៈហេតុអីក៏ប៉ារបស់ខ្ញុំត្រូវសម្រាប់ព្យាបាលពួកយើងរកឃើញជំងឺរបស់លោកមានប្រចាំកាយមួយចំនួនដូច្នេះពួកយើងតាមដានតែអ្នកគ្រូពេទ្យនិយាយអីប៉ារបស់ខ្ញុំមានសុខភាពល្អណាស់អ្នកគ្រូពេទ្យប្រហែលជាពិនិត្យខុសហើយប៉ាដឹងខ្លួនឯងច្បាស់ណាស់បើកូននៅទុកប៉ាជាប៉ារបស់កូនប្រញាប់ទៅត្រៀមខ្លួនហើយរៀបការទៅប៉ានោមនាងទៅសុំចេញអ្នកនាងមិនលឺទេអីខ្ញុំដើរទៅខ្លួនឯងបានហេតុអីអ្នកនាងរបស់ឯងមិនតមកទៀតនៅអូសនាងមកហើយហេហេខ្ញុំមកទីនេះគឺមករៀបការគ្រប់គ្នាពាក់អាវខ្មៅហើយពាក់បន្តាទៀតដូចជាមនុស្សចម្លែកណាស់មកក៏បែបនេះទៅវិញណ៎ណានាងមកក៏មកតែម្នាក់ឯងខានជប់គ្នាច្រើនឆ្នាំហើយលោកនៅតែចាំខ្ញុំបានដដែលមែនទេព្រឹងឯងខ្ញុំភ្លេចបានទៅណានាងគ្រូសាយ៉នមែនទេខ្ញុំចាំបានថាតាន់ហ្វីមិនបានបោះបង់របស់នោះចោលទេតើវានៅណាអូខ្សែដៃនោះខ្ញុំភ្លេចហើយថាវាជ្រុះនៅកន្លែងណាមើលទៅខ្សែដៃមួយនេះប្រហែលជារបស់លោកហើយខ្ញុំមិននឹកស្មានទេថាវាជ្រុះបែបនេះមិននឹកស្មានរឿងអីមិនស្មានថាចុងក្រោយមានខ្លាចជាប្រពន្ធរបស់ខ្ញុំទេដំបូងខ្ញុំគិតថាវាមិនត្រឹមត្រូវឈួតមែនខ្ញុំនៅតែឆ្ងល់ហេតុអីក៏ប៉ាខ្ញុំទុកចិត្តមនុស្សដូចជាលោកអញ្ចឹងលោកគម្រាមប៉ាខ្ញុំមែនទេមិនខុសទេលោកគម្រាមគាត់តែនាងតូចខ្ញុំក៏ជាជនរងគ្រោះដែរខ្ញុំចូលចិត្តមានសេរីភាពខ្លាំងណាស់តាន់ហ្វីលោកផ្លាស់ប្ដូរហើយខ្ញុំផ្លាស់ប្ដូរទៅជាសង្ហាជាមុនមែនទេគេនៅខូចជ្រុកដដែលកុំអង្គយូរឲ្យឆាប់ឡើងពួកគេបាត់ទ្វារឡើងហើយតោះឆាប់ទៅរៀបការទៅ